អឺគ្នាយើងណាខ្លះដែលគាត់ចាំមើល live stream កាលពីយប់មិញតប៉ែដល់ក៏អឺគាត់អត់បាន live វាយគ្នាទេណាគ្នាខ្ញុំអត់នឹកស្មានទេអឺពេលដែលខ្ញុំងើបពីដេកភ្លាមគឺខ្ញុំចូលទៅមើលក្នុង live របស់គាត់គឺគាត់ទៅរៀបរាប់ពី item ឯណានៅឆ្កុយហើយខ្ញុំក៏អត់ទាន់អស់ចិត្តដែរខ្ញុំចូលទៅមើលក្នុង live របស់ខ្វះវិញទៀតតប៉ែដល់ក៏គាត់ទៅលេងត្រែមគ្នាគាត់សោះដល់កហ្មងនិយាយទៅពីរគូនេះកដល់ក៏និយាយទៅ fan fan ចាំមើលឡើងវិលក្បងហ្មងតែខ្ញុំមិនចង់បែកខួនអឺខ្ញុំរំពឹងខ្លាំងមែនទែនថាអូព្រឹកស្អែកដែលបានឃើញពួកគាត់វាយគ្នាឲ្យមានណា ដល់កអើយក៏ទៅបោសាហាវឆយបាទអញ្ចឹងហើយយើងមានតែរងចាំថ្ងៃ3ទេហើយបើសិនជាអ្នកគេចង់ដឹងថាគាត់ live មិនមិនអ្នកគេចូលទៅមើលខ្លួនឯងទៅញ៉លើខ្ញុំនឹងឡាយចកេះខ្ញុំហ្មងអត់នឹកស្មានដល់តែគាត់ទៅធ្វើអញ្ចឹងបានណាគ្នាដោយសារតែវីដេអូហ្នឹងគឺមិនមែនជាវីដេអូវាយគ្នាទេអញ្ចឹងហើយខ្ញុំអត់លើកវីដេអូយកមកនិយាយទេណាគ្នាបើសិនជាចង់មើលអ្នកគេចូលទៅមើលក្នុង live របស់គាត់ទៅហើយពេលដែល live គឺអត់យូរប៉ុន្មានដែរណាគ្នាតែកន្លះម៉ោងអីហ្នឹងហើយឥឡូវហ្នឹងគឺ stream របស់យើងគឺបានដូររូបវិញហើយដាក់ពណ៌បៃតង green green វិញហើយអញ្ចឹងហើយគឺខ្ញុំផ្អាកធ្វើវីដេអូសិនចាំពេលដល់ថ្ងៃ3គឺខ្ញុំនឹងធ្វើឲ្យអ្នកគ្នាមើលហ្មងកុំឲ្យសាំតែតែពេកព្រោះរ៉ាសំបីតែខ្ញុំក៏ចាំដែរតែចាំដល់ពេលមើលដល់កហើយសម្រាប់គ្នាយើងដែលមកថ្មីថ្មីកុំភ្លេចចុច subscribe សញ្ញាកណ្ដឹងម្នាក់មួយផងហើយបើសិនជាគ្នាយើងចង់ឧបត្ថម្ភខ្ញុំអាចឧបត្ថម្ភតាមរយៈកុងនេះបានតិចឬច្រើនក្តីគឺខ្ញុំទទួលយកទាំងអស់អញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេណាគ្នាក៏បាយ។